គុណនឹងសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមានមេរៀនដែលចង់ចែករំលែកជាមួយនឹងបងប្អូនគឺនៅក្នុងព្រះគម្ពីរហើយជាការដាស់តឿនដល់យើងទាំងអស់គ្នាដែរការដាស់តឿនដល់យើងទាំងអស់គ្នាគឺមេរៀនដែលនៅក្នុងព្រះគម្ពីរដែលយើងអាចហៅថាបើព្រះគង់ជាមួយបាទនៅក្នុងជីវិតរបស់យើងទាំងអស់គ្នាម្នាក់ម្នាក់ដែលយើងទាំងអស់គ្នារស់នៅក្នុងជីវិតខាងសាច់ឈាមយើងនេះយើងទាំងអស់គ្នាតែងតែជួបនៅបញ្ហានៅការលំបាកនៅទុក្ខសោកនៅភាពខ្វះខាតនៅការបាក់ទឹកចិត្តជាច្រើនបាទហើយពេលខ្លះអ្នកខ្លះទៅក៏មានបញ្ហាគ្រួសារបញ្ហាកន្លែងការងារហើយក៏មានអ្នកខ្លះមានបញ្ហាខាងស្នេហាដែរបាទអញ្ចឹងវាអាចជាបញ្ហាទាំងអស់ឲ្យតែតកតងមួយជីវិតរបស់យើងមិនអាចលេងសើចបានទេបញ្ហាទាំងអស់នោះគឺមានក្នុងជីវិតរបស់យើងពេលខ្លះវាចាប់ផ្ដើមបន្តិចម្ដងហើយវាកធំទៅបាទនៅពេលដែលយើងមានបញ្ហាហើយយើងសម្លឹងមើលទៅបញ្ហានោះយើងយើងយកបញ្ហានោះជាធំហើយយើងចាប់ផ្ដើមដល់ចំណុចមួយដែលយើងរាប់ថាអូយើងគ្មានកម្លាំងហើយយើងមិនអាចតស៊ូទេយើងចង់បោះបង់ចោលគ្រប់យ៉ាងយើងលែងចង់តទៅមុខហើយបាទអញ្ចឹងជីវិតរបស់យើងពេលខ្លះយើងរាប់ថាធ្លាក់ដល់ចំណុចសូន្យយើងព្រោះអីយើងមើលទៅបញ្ហានោះវាធំពេកវាហួសពីកម្លាំងរបស់យើងវាហួសពីអ្វីដែលយើងអាចទ្រាំទ្របានហើយយើងគិតថាប្រហែលជាយើងមិនអាចតទៅមុខទៀតទេយើងចង់រកទីបញ្ចប់អញ្ចឹងនៅពេលដែលយើងមើលទៅបញ្ហានោះធំយើងមើលអត់ឃើញពីអ្វីយើងអត់មើលពីឃើញពីកម្លាំងយើងអត់ឃើញការដឹកនាំយើងអត់ឃើញពីភាពរីករាយពីសេចក្តីអំណរដែលព្រះបានប្រទានឲ្យយើងនៅក្នុងជីវិតរបស់យើងឯងហេតុអីភ្នែករបស់យើងឡៃតែសម្លឹងមើលទៅកាន់បញ្ហាភ្នែករបស់យើងសម្លឹងទៅមើលភ្នំដ៏ធំទាំងដែលអ្វីដែលជាភាពស្រស់ស្អាតយើងមើលអត់ឃើញយើងមើលឃើញតែភាពដែលអាប់អួរអញ្ចឹងយើងមើលអត់ឃើញទេនៅពេលដែលយើងអាចក្រោកពីដំណេកមកនៅពេលដែលយើងមានកម្លាំងអាចក្រោកពីគ្រែយើងមកនៅពេលដែលយើងទាំងអស់គ្នាមានទីជម្រកមានសម្លៀកបំពាក់មានចំណីអាហារដែលមនុស្សជាច្រើនគេអត់មានដូចយើងទេអ្នកខ្លះគាត់មិនអាចនឹងក្រោកពីដំណេកមកបានក៏តែសោះអ្នកខ្លះទៀតគាត់គ្មានអាហារហូបចុកគ្រប់គ្រាន់អ្នកខ្លះទៀតគាត់គ្មានសម្លៀកបំពាក់ហូបចុកគ្រប់គ្រាន់អ្នកខ្លះទៀតគ្មានទាំងដំបូលសម្រាប់ជ្រកនៅពេលព្រានផងតែសម្រាប់យើងមានយើងមើលអត់ឃើញទេហេតុអីព្រោះយើងអត់ដែរសម្លឹងមើលការទាំងអស់ហ្នឹងយើងមើលតែអ្វីដែលយើងអត់មានបាទយើងសម្លឹងមើលទៅបញ្ហាដែលយើងមិនអាចធ្វើទៅបានអញ្ចឹងជីវិតរបស់យើងអត់មានឃើញពីភាពរីករាយទេប៉ុន្តែយើងអាចដឹងថាយើងធ្លាប់មានការទាំងអស់នេះតតែពេលដែលយើងជាអ្នកដែលដេកនៅលើគ្រែក្រោកលែងរួចតតែពេលដែលយើងជាអ្នកដែលខ្វះអាហាររកអាហារហូបមិនបានតតែយើងស្លៀកពាក់សម្លៀកបំពាក់ដែលរហែកហើយគ្មានសមត្ថភាពនៅក្នុងការដូរសម្លៀកបំពាក់ទើបយើងស្ដាយថាអូពីមុនអញធ្លាប់មានដែរតាពីមុនខ្ញុំធ្លាប់មានភាពរីករាយទាំងអស់នោះដែរតាប៉ុន្តែខ្ញុំមើលអត់ដែរឃើញសោះតតែឥឡូវដែលខ្ញុំជាមនុស្សម្នាក់នេះដែលខ្វះខាតគ្រប់បែបយ៉ាងទើបខ្ញុំមើលឃើញថាព្រះបានប្រទានពរឲ្យខ្ញុំជាច្រើនប៉ុន្តែខ្ញុំមិនដែលបានអរគុណព្រះអង្គព្រះបានប្រទាននៅសេចក្តីអំណរប៉ុន្តែខ្ញុំមិនដែលបានរីករាយជាមួយអញ្ចឹងអ្វីដែលសំខាន់គឺយើងភ្លេចថាព្រះគង់នៅជាមួយយើងភ្លេចថាយើងជាកូនរបស់ព្រះយើងភ្លេចថាយើងមានព្រះខ្ញុំនិយាយនេះមិនមែនមានន័យថាអូគ្រីស្ទៀនមិនដែលរងនឹងការឈឺចាប់គ្រីស្ទៀនមិនដែលមានបញ្ហាគ្រីស្ទៀនមិនដែលមានទុក្ខសោកឬក៏គ្រីស្ទៀនមិនដែលឈឺអត់ទេគ្រីស្ទៀនគឺនៅតែមានបញ្ហាទាំងអស់នេះហេតុអីពីព្រោះយើងរស់នៅលើផែនដីនេះនៅឡើយយើងរស់នៅខាងសាច់ឈាមនៅឡើយជីវិតខាងសាច់ឈាមរបស់យើងគឺត្រូវតែមានការអនុការឡើងហើយតែទុក្ខសោកបញ្ហាកើតមានឡើងទាំងនៅក្នុងគ្រួសារទាំងនៅក្នុងចិត្តបាទហើយទាំងនៅកន្លែងការងារគ្រប់បែបយ៉ាងយើងអាចនឹងឈឺប៉ុន្តែអ្វីទាំងអស់
ដែលយើងទាំងអស់គ្នាត្រូវនឹកចាំគឺថាពីមុនពេលដែលយើងប្រែក្លាយជាគ្រីស្ទានយើងប្រឈមមុខជាមួយនឹងបញ្ហានោះតែម្នាក់ឯងទេប៉ុន្តែក្រោយពេលដែលយើងបានប្រែក្លាយទៅជាគ្រីស្ទានយើងស្ដាប់តាមដំណឹងល្អយើងមិនមែនប្រឈមមុខជាមួយនឹងបញ្ហានោះតែម្នាក់ឯងតទៅទៀតទេគឺយើងមានព្រះគង់នៅជាមួយយើងដែលព្រះអង្គបានប្រទានព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅជាមួយយើងដោយដែលលោកពេត្រុសបានប្រាប់ទៅពួកអ្នកដែលនៅក្រុងយេរូសាឡឹមនៅពេលដែលគេសួរថាត្រូវធ្វើយ៉ាងម៉េចនោះគាត់បានប្រាប់គេនៅក្នុងកិច្ចការចំពុក2ខ38ថាពេត្រុសឆ្លើយតបថាចូលអ្នករាល់គ្នាប្រែចិត្តចុះហើយទទួលបុណ្យជ្រមុជទឹកទាំងអស់គ្នាដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទប្រយោជន៍ឲ្យបានរួចពីបាបនោះអ្នករាល់គ្នានឹងទទួលអំណោយទានជាព្រះវិញ្ញាណបរិសុទ្ធហើយយើងទាំងអស់គ្នាផ្លេចថាយើងទាំងអស់គ្នាជាមនុស្សដែលមានក្តីសង្ឃឹមជាមនុស្សដែលមានជំនឿអញ្ចឹងដោយព្រោះតែយើងបានទទួលអំណោយទានមកពីព្រះដែលព្រះវិញ្ញាណបផងព្រះអង្គគង់នៅជាមួយយើងតើមានចំណុចអីខ្លះដែលអាចអស់ទាញឬក៏ដែលអាចធ្វើឲ្យយើងឃ្លាតឆ្ងាយពីព្រះជាម្ចាស់តើទុកកង្វល់របស់យើងបញ្ហាដែលយើងទាំងអស់គ្នាជួបប្រទះក្នុងជីវិតរបស់យើងវាធំពេកដែលយើងមិនអាចបន្តដែលយើងត្រូវបោះបង់ចោលឬក៏យ៉ាងណាមានពេលមួយដែលលោកប៉ូលគាត់បានលើកទឹកចិត្តដល់ពួកជំនុំនៅទីក្រុងរ៉ូមរួមទាំងយើងទាំងអស់គ្នាដែរបាទទាំងគ្រីស្ទាននៅចំនួននោះនិងគ្រីស្ទាននៅចំនួននេះគឺគាត់បានលើកទឹកចិត្តហើយដាស់តឿនយើងទាំងអស់គ្នាក្នុងរ៉ូមចំពុកទី8ខ38 39រ៉ូមចំពុក8ខ38 39ព្រះគម្ពីរចែងថាបាត់ខ្ញុំជឿជាក់ថាទោះស្លាប់ឬរស់ពួកទេវតាឬអំណាចអ្វីការអ្វីនៅជាន់នេះឬទៅមុខឬអត្តរិទ្ធអ្វីទីមានកម្ពស់ទីជម្រៅឬរបស់អ្វីដែលកើតមកអាទៀតក្តីនោះពុំអាចនឹងពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាទៅបានឡើយអញ្ចឹងប្រសិនបើគ្មានអ្វីដែលអាចពង្រត់យើងពីសេចក្តីស្រឡាញ់របស់យើងតើបញ្ហាដែលមាននៅក្នុងជីវិតរបស់យើងវាធំពេកសម្រាប់យើងដែលធ្វើឲ្យព្រះអង្គចាក់ចេញពីយើងទៅឬក៏យ៉ាងណាបើសិនបើយើងជាមនុស្សដែលមិនមានសេចក្តីជំនឿជឿថាព្រះអង្គគង់នៅជាមួយយើងទេយើងអាចនឹងជឿអញ្ចឹងយើងអាចថាបញ្ហានេះវាធំណាស់យើងមិនអាចតស៊ូម្នាក់ឯងបានយើងមិនអាចនៅឬក៏តទៅមុខទៀតបានទេប៉ុន្តែយើងភ្លេចថាព្រះស្រឡាញ់យើងព្រះគង់នៅជាមួយយើងទោះបីជាជីវិតរបស់យើងរាប់ថាធ្លាក់ដល់0ឬក៏ធ្លាក់ដល់បាតយ៉ាងណាក៏ដោយព្រះអង្គគង់នៅជាមួយយើងទោះបីជាយើងនៅកន្លែងណាក៏ដោយព្រះអង្គគង់នៅជាមួយយើងព្រះអង្គកំសាន្តចិត្តយើងនៅក្នុងព្រះគម្ពីរតែងតែមានគំរូពីការដែលនៅពេលដែលកូនរបស់ព្រះឬក៏ពួកអ្នកបម្រើរបស់ព្រះជាម្ចាស់ប្រឈមមុខជាមួយនឹងបញ្ហាព្រះអង្គតែងតែមានព្រះបន្ទូលកំសាន្តចិត្តហើយដាស់តឿនដល់ពួកគាត់ទាំងអស់គ្នាថាកុំឲ្យខ្លាចហើយទ្រង់គង់នៅជាមួយនឹងពួកគេជានិច្ចគំរូមួយដែលយើងទាំងអស់គ្នាអាចឃើញបានគឺនៅពេលដែលលោកហោរ៉ាអេសាយគាត់ប្រឈមមុខជាមួយនឹងបញ្ហាគាត់អស់សង្ឃឹមគាត់ភ័យខ្លាចព្រះបានមានព្រះបន្ទូលប្រាប់ទៅគាត់នៅក្នុងកាពីអេសាយចំពុកទី41ខ10អេសាយចំពុកទី41ខ10ព្រះបានមានព្រះបន្ទូលនឹងលោកហោរ៉ាអេសាយថាកុំឲ្យភ័យខ្លាចឡើយបិទអញនៅជាមួយនឹងឯងកុំឲ្យស្រយុតចិត្តឲ្យសោះពីព្រោះអញជាព្រះនៃឯងអញនឹងចម្រើនកម្លាំងដល់ឯងអញនឹងជួយឯងអញនឹងទ្រឯងដោយដៃស្ដាំដល់សុចរិតរបស់ឯងនេះគឺជាព្រះបន្ទូលនៃការកំសាន្តចិត្តនៃការដាស់តឿននៃការក្រើនរំលឹកនៅពេលដែលយើងទាំងអស់គ្នាមានអារម្មណ៍ថាបាក់ទឹកចិត្តនៅពេលដែលយើងទាំងអស់គ្នាមានអារម្មណ៍ថាយើងមិនអាចតស៊ូទៅមុខទៀតទេព្រះទ្រង់មានព្រះបន្ទូលថាកុំឲ្យខ្លាចឡើយអញនៅជាមួយឯងអញនឹងចម្រើនកម្លាំងដល់ឯងអញ្ចឹងប្រសិនបើយើងទាំងអស់គ្នាបានឮពីព្រះបន្ទូលនៃការដាស់តឿនតែយើងគួរតែភ័យខ្លាចតែរអស់ហើយសេចក្តីដូចនេះមិនមែនមានតែនៅក្នុងព្រះគម្ពីរសញ្ញាចាស់ទេនៅក្នុងព្រះគម្ពីរសញ្ញាថ្មីនៅក្នុងសេចក្តីសម្បត្តិដែលលោកពូបានលើកទឹកចិត្តដល់ពួកគ្រីស្ទៀនហើយដល់យើងទាំងអស់គ្នាដែរនៅក្នុងគម្ពីរភីលីបចំពុកទី4ខ6 7ភីលីបចំពុក4ខទី6 7ព្រះគម្ពីរចែងថាកុំឲ្យខ្វល់ខ្វាយអ្វីឡើយចូលទូលដល់ព្រះឲ្យជ្រាបពីសេចក្តីសំណូមរបស់អ្នករាល់គ្នាក្នុងគ្រប់ការទាំងអស់ដោយសេចក្តីអធិស្ឋាននិងពាក្យទូលអង្វរទាំងពោលពាក្យអរព្រះគុណផង
យ៉ាងនោះសេចក្តីសុខសាន្តរបស់ព្រះដែលហួសលើសពីអស់ទាំងគំនិតនឹងជួយការពារចិត្តហើយនឹងគំនិតអ្នករាល់គ្នាក្នុងព្រះគ្រីស្ទយេស៊ូវនេះគឺជាអ្វីដែលយើងទាំងអស់គ្នាអាចទទួលបានការកំសាន្តចិត្តពីព្រោះជាព្រះបន្ទូលព្រះជាព្រះវិញ្ញាណបរិសុទ្ធដែលបានដឹកនាំអ្នកបម្រើព្រះអង្គឲ្យបានកត់ត្រាទុកជាការលើកទឹកចិត្តយើងទុកជាការកំសាន្តចិត្តហើយលំនាំដល់យើងទាំងអស់គ្នាប៉ុន្តែយើងជាមនុស្សយើងទាំងអស់គ្នាតែងតែមានការភ័យខ្លាចយើងទាំងអស់គ្នាតែងតែមានការសង្ស័យហើយនៅពេលដែលយើងសម្លឹងទៅមើលបញ្ហាទាំងអស់នោះវាធំណាស់វាធំពេកសម្រាប់យើងគ្មានកម្លាំងនឹងតស៊ូទេហើយយើងតែងតែសួរថាតើខ្ញុំត្រូវធ្វើយ៉ាងណាតើខ្ញុំត្រូវធ្វើមិនទៀតចម្លើយដែលយើងទាំងអស់គ្នាបានទទួលពីសេចក្តីដែលមានចែងនៅក្នុងព្រះគម្ពីរគឺថាទូលថ្វាយគ្រប់ការទាំងអស់ដល់ព្រះការដែលមនុស្សមិនអាចធ្វើទៅបាននោះព្រះទ្រង់អាចធ្វើបានការធ្វើការទាំងអស់គ្មានការអ្វីដែលព្រះទ្រង់ធ្វើមិនបានទេដូចនៅពេលដែលទេវតាបានប្រាប់ដល់ម៉ារីនៅក្នុងគម្ពីរលូកាជំពូកទី1ខទី37ចឹងលូកាជំពូកទី1ខ37ព្រះគម្ពីរចែងថាត្បិតការអ្វីដែលព្រះទ្រង់ធ្វើពុំបាននោះគ្មានថាឡើយមានការអ្វីដែលព្រះធ្វើមិនបានទេអ្វីដែលសំខាន់យើងត្រូវសួរខ្លួនឯងថាយើងជឿថាព្រះគង់នៅជាមួយយើងដែរទេប្រសិនបើព្រះគង់នៅជាមួយយើងនោះគ្មានការអ្វីគ្មានអ្វីមួយគ្មានអ្នកណាម្នាក់អាចយកឈ្នះលើសេចក្តីសង្គ្រោះនិងជីវិតដែលព្រះបានប្រទានមកយើងទាំងអស់គ្នាទេហើយនៅពេលដែលយើងទាំងអស់គ្នាប្រឈមមុខជាមួយនឹងបញ្ហាដែលមាននៅក្នុងជីវិតរបស់យើងព្រះនៅជាមួយយើងព្រះអង្គគង់នៅជាមួយយើងហើយគ្មានការអ្វីដែលព្រះអង្គធ្វើមិនកើតទេអ្វីដែលសំខាន់យើងត្រូវទូលថ្វាយការអស់នោះទៅព្រះហើយដោយដែលលោកប៉ូលគាត់បានប្រាប់នៅក្នុងរ៉ូមចំពុកទី8ខ31ដែលគាត់បានកត់ត្រាក្រោមការដឹកនាំនៃព្រះវិញ្ញាណបរិសុទ្ធរ៉ូមចំពុក8ខ31ព្រះគម្ពីរចែកថាដូច្នេះយើងនឹងថ្លែងប្រាប់ពីសេចក្តីនេះសេចក្តីទាំងនេះថាដូចម្ដេចបើសិនជាព្រះកាន់ខាងយើងតើអ្នកណាអាចទោសនឹងយើងបានបើព្រះគង់នៅជាមួយយើងគ្មានអ្វីណាមួយដែលអាចទាញយើងឲ្យឃ្លាតឆ្ងាយពីព្រះអង្គទេហើយបើព្រះគង់នៅជាមួយយើងទាំងអស់គ្នានឹងមានកម្លាំងហើយយើងទាំងអស់គ្នាអាចនឹងប្រឈមមុខជាមួយនឹងបញ្ហាទាំងអស់ដែលមាននៅក្នុងជីវិតរបស់យើងអត់ត្រូវបោះបង់ចោលទេព្រោះអីព្រះគង់នៅជាមួយយើងព្រះអង្គដឹកដៃយើងព្រះអង្គចម្រើនកម្លាំងយើងព្រះអង្គនាំយើងដើម្បីឲ្យឈ្នះរាល់ទាំងបញ្ហាដែលមាននៅក្នុងជីវិតរបស់យើងហើយនៅក្នុងកាពីភីលីបចំពុកទី4ខទី13ព្រះកាពីចែងថាខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ចម្រើនកម្លាំងដល់ខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំចែករំលែកនេះជាការលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាព្រោះជាការលើកទឹកចិត្តដល់ខ្ញុំដែរមនុស្សយើងគឺជិះអត់ផុតពីការដែលយើងប្រឈមមុខជាមួយនឹងបញ្ហាទេក្នុងការដែលយើងទាំងអស់គ្នាជួបប្រទះនៅក្នុងការដែលយើងរស់នៅក្នុងជីវិតរបស់យើងនេះប៉ុន្តែយើងទាំងអស់គ្នាត្រូវជឿជាក់ថាយើងជាកូនរបស់ផងព្រះយើងមានព្រះគង់នៅជាមួយយើងហើយព្រះអង្គនឹងចម្រើនកម្លាំងយើងមិនមែនមានន័យថារាល់ទាំងបញ្ហាទាំងអស់ព្រះអង្គនឹងដោះស្រាយដែលយើងអាចខ្ជិលទៅអស់យើងមិនបាច់ធ្វើអីទេព្រះអង្គនឹងចម្រើនកម្លាំងឲ្យយើងទាំងអស់គ្នាអាចដោះស្រាយបញ្ហាទាំងនោះសួរថាតើព្រះទ្រង់អាចធ្វើការទាំងអស់នោះបានព្រះអង្គអាចធ្វើទៅបានប៉ុន្តែប្រសិនបើព្រះអង្គធ្វើសម្រាប់មនុស្សគ្រប់គ្នាទាំងអស់មនុស្សទាំងអស់នឹងទៅជាខ្ជិលហើយបង្កតែបញ្ហាបង្កជាបញ្ហាទុកឲ្យព្រះដោះស្រាយទាំងអស់ប្រៀបបានដូចជាឪពុកម្ដាយដែលតែងតែដោះស្រាយបញ្ហាឲ្យកូនអត់ដែលខ្វល់ទេព្រោះកូនអត់ដែលប្រឈមមុខជាមួយបញ្ហានោះដោយខ្លួនឯងបាទនៅពេលដែលកូនអត់ដែលប្រឈមមុខជាមួយបញ្ហាខ្លួនឯងកូនអត់ចេះដោះស្រាយដឹងតែបង្កបញ្ហាម៉ែឪជាអ្នកដោះស្រាយអញ្ចឹងយើងដោះស្រាយជាមួយនឹងព្រះអង្គចម្រើនកម្លាំងឲ្យយើងនៅក្នុងការដោះស្រាយបញ្ហាទាំងនោះដើម្បីឲ្យយើងទាំងអស់គ្នាចេះធ្វើគ្រប់កិច្ចការទាំងអស់ដោយការទទួលខុសត្រូវហើយដោយការប្រុងប្រយ័ត្នព្រមទាំងដើរតាមផ្លូវរបស់ព្រះជាម្ចាស់បាទអរគុណខ្ញុំមានតែប៉ុណ្្នឹងហើយសូមផ្អមទានពរដល់បងប្អូនទាំងអស់គ្នា